โอเคสวัสดีน้องเนี่ยน้องเนี่ยสุขสบายได้เหรอขย่มสุขสบายธรรมดาได้จังทั้งไงนี่ยืนประตอมีเรียนบ่อยยืนแต่เติมหนึ่งปีจังการเป็นสมัยยืนเรียนอปีปีได้แต่อสออามาชัวร์ยังนะประการทั้งไงนี่ยืนเรียนปีอสอเบย์มั้งจังปีได้ประดามปีอสอเบย์มั้งมีอะไรคลาสนะจังยืนสมัยบานสามสายสปีได้จังไงสามสายสปีเดียดจังโบกโจกเนี่ยวิจิตรมรอยปีมันยังไงเนี่ยนะจังนำไปกับมาคันเปย์ยูยืนจับประดามแต่มาลองแต่องนีวาអញ្ចឹងអ្នកទាំងអស់គ្នាពាក្យយើងបន្តទៀតគឺពាក្យដែលផ្ដើមចាប់ផ្ដើមពីអក្សរ B ម្ដងអញ្ចឹងយើងអាចយើងបានច្រើនណាអ្នកទាំងអស់ណាឥឡូវយើងចូលដល់ B ម្ដងសង្ឃឹមថាអ្នកទាំងអស់គ្នារៀនតណាហើយពាក្យហ្នឹងអ្នកទាំងអស់អាចយកទៅប្រើប្រាស់បានណាប្រើប្រាស់បានអត់ពិបាកទេអញ្ចឹងពាក្យទី1គឺបាក់ណាជីជាតិបាឡៃបាឡៃហ្នឹងអំបោកអំបោករបស់ដីណាអ្នកទាំងអស់គ្នា balance ជីជីបាល់បាល់យ៉ាបាល់យើងតន់ ballon បាល់ដែរBamboo, bamboo នឹងឫស្សី Banana, jack Bombs ជើងម៉ាវែងដែលយើងហៅចំណាំហៅតាមសួនច្បារមានបងមានបងណាអញ្ចឹងភាសាបារាំងទេបងពាក្យកម្ចីពីគេមកទេណាអញ្ចឹងជើងម៉ាវែងអាជើងម៉ាសសវែងនឹងតាមសួនច្បារហ្នឹងគឺមានខែយើងហៅបងហៅបងណាអូខេBateau, ទូក Beaucoup, ច្រើន Belgique, ប្រទេស Belgique Berceau, berceau ហ្នឹងអង្រឹងក្មេងណាឯកណាំឃើញកូនក្មេងកូនង៉ែគេអង្រឹងតូចតូចហ្នឹងហៅដាក់សូអឺបន្តមកទៀតគឺ bébé bébé កូនង៉ែណាអង់គ្លេស baby baby កូនង៉ែអង់គ្លេសប្រាំង bébé ណាអឺ baby biberon biberon ច្រឡំអឺ biberon ហ្នឹងណាច្រឡំ biberon ដបទឹកដោះគោកូនក្មេងណាអឺ biberon អូខេ bidon bidon ណាយើងហៅចំណាំហៅបដងបដងបដងដាក់ទឹកណាអា3 40លីត្រនេះហៅបដងដាក់ទឹកបដងដាក់ទឹកណាគឺពាក្យត្រឹមត្រូវរបស់គេគេហៅ bidon ណា bien sûr ពិតប្រាកដ bière bière ហ្នឹងគឺអាស្រាយើងស្រាមិនស្រានេះគឺ bière ហ្នឹងគឺ bière ណាមិនស្រាតែស្រាវ៉ាន់ស្រាយើងហៅថាវ៉ាន់ពេល bière នេះអាចនិយាយផឹកអាផឹកទៅសពដូចនេះទេតប៉ែដូចនេះទេបងណាអូខេអញ្ចឹងបន្តទៀតគេថា biologie biologie មានជីវវិទ្យា balance a balanceblanc poisson na bobine hong ambok bobine bobine hong ambok okay តទៀតបូកាល់បូកាល់កៅឬដកណាបូកាល់កៅឬដកបัวផាក់បូលចានគោមបងបងស្គរក្រក់ bonjour bonjour សួស្តីជំរាបសួរឬក៏អរុនសួស្តីអញ្ចឹងណា bons bons ណាប្រសាងbouchon ណា bouchon bouchon ឆ្នុកដបអាឆ្នុកដបស្រាស្រាឆ្លៃឆ្លៃគេមានអាឆ្នុកវាណា bouchon bougie ណា bougie ទៀនមែនអា bougie ម៉ូតូណានេះណា bougie ទៀន bougie ម៉ូតូផ្សេងផ្សេង bol bol ដំមូលbol ណានេះ bol ដំមូលណា bouton ណា bouton លាវអានbouton leo ai na brique brique ណាដុំអត់អត់យើងរៀបអីវ៉ាន់រៀបធ្វើផ្ទះអីហ្នឹងហើយ buff buff ណាក្របីហើយចុងក្រោយគេគឺ boule ពពុះទឹកអូខេអញ្ចឹងសង្ឃឹមថាមេរៀនបន្តនេះពាក្យនេះនឹងអាចជួយអ្នកនរគ្នាដឹងច្រើនតទៅនឹងការសិក្សាពាក្យជាមួយនឹងភាសាបារាំងអូខេអញ្ចឹងអរគុណជម្រាបលា merci pour d'être avec nousអូខេឥឡូវមេរៀនយើងចប់ត្រឹមនេះហើយសង្ឃឹមថាការសិក្សាពាក្យថ្មីនេះនឹងជួយឲ្យអ្នកនរគ្នាចេះភាសាបារាំងកាន់តែច្រើនណាអូខេអញ្ចឹងมันមានអីបន្តទៀតទេសង្ឃឹមអ្នកនរគ្នាបើសិនជាមានមតិយោបល់អីអាចខមមិនតិចតិចអញ្ចឹងណាអាចជួយចុច share ចុះអីអញ្ចឹងទៅឬក៏បើចាញ់មតិយោបល់ពេញចិត្តថាពេញចិត្តមិនពេញចិត្តថាពេញចិត្តទេក៏ឲ្យឬក៏រិះគន់ដើម្បីស្ថាបនាខ្ញុំកែប្រែអីអញ្ចឹងណាអ្នកនរគ្នាអូខេហើយឃើញមានចកម្មជួយចុចផងអើយដើម្បីវាដើម្បីបានថាវិការខ្លះណាអ្នកនេះដើម្បីបានថាវិការខ្លះជួយទ្រទ្រង់ដល់ផេករបស់យើងអូខេបើសិនជាអត់មានការចូលរួមពីអ្នកនេះទេខ្ញុំក៏មិនបានចូលដល់ឥឡូវនេះដែរអូខេហើយមួយទៀតខ្ញុំចង់បិទសួរអ្នកនេះបន្តិចមានអ្នកណាលក់អា monitor computer LCD ណាឬក៏មានបងប្អូននេះលក់អីចឹងបើសិនជាអាចជួយតាក់ទងមកតាមភ័យបងណាលក់អីលក់ឡាតម្លៃធ្វើមករួចខ្លួន
tới bán cũng mới chuẩn đấy chắc đó này nhưng trong bán mơn tới mới làm bay tung phải chỉ sam sập pi anh sam sập hẹn mình chắc đó làm bay dừng xuống cắt video ok ở con trai sắm nạp ca sắc xa nhưng mà cái nhóm hay ở con like chui share bọn nào cái này hay cái đôi chia chui same same đi đó bọn mình để cho bỏ lại nhé ở con Maxi Adaman.